Go to bar, look charm, a lean galah net, man out of watching out. Quite a cost of X, A, anything to each moon, eh? Out my watching out day, my lean galah, your naja. Her confrener, that look be lean child the day, look child the more, out mean, explication day, guitar only, Madame Thirty, Jay, Lushne, by lean galah, your na. I lay, you took Japan, I'm going to comb the cat palm and don't watching out, disappear dinner. Call combs the catman, confreter, whom a lean galah, and don't add. ເຂົາຖືອີ່ນະໂດຍຊິສົບເກຄວນຕໍ່ມາ100 200 300ນັ້ນ ក៏ដូរនយោបាយរបស់អលោកនឹងឲ្យមានលទ្ធិប្រជាធិបតេយ្យក្នុងសង្គមលទ្ធិប្រជាធិបតេយ្យនេះមិនមែនលទ្ធិប្រជាធិបតេយ្យរបស់មកទេឲ្យអលោកចាប់ធ្វើការឡើងខ្ញុំសូមកាត់ប្រសាសន៍របស់អ្នកស្រីបណ្ឌិតថាអ្នកស្រីបណ្ឌិតបានមានប្រសាសន៍ថាឲ្យអស់លោកអ្នកដឹកនាំនឹងត្រូវបង្រឹងលទ្ធិប្រជាធិបតេយ្យគ្រឹះនៃលទ្ធិប្រជាធិបតេយ្យប៉ុន្តែគាត់ជាអ្នកដឹកនាំគាត់ជាអ្នកមានអំណាចរឿងអីដែលត្រ
មួយថាខ្ញុំខ្ញុំសូមបញ្ចប់ថាដូច្នេះអ្នកដែលសំខាន់ដែលអាចជួយស្ថាបនាគ្រឹះប្រជាធិបតេយ្យនឹងឲ្យរឹងមាំបានគឺប្រជាពលរដ្ឋខ្លួនយើងយើងមិនអាចពឹងទៅលើអ្នកនយោបាយអ្នកកាន់អំណាចនឹងទេពីព្រោះគាត់បានចំណេញពីការភាពទន់ខ្សោយនៃលទ្ធិប្រជាធិបតេយ្យខ្ញុំសូមឆ្លើយបញ្ជាក់បន្តិចនេះណាពលរដ្ឋមិនមែនជាអ្នកកសាងគ្រឹះប្រជាធិបតេយ្យទេគឺតែអ្នកដឹកនាំជាអ្នកកសាងគ្រឹះប្រជាធិបតេយ្យបានន័យថាអ្នកដឹកនាំស្ថាប័នជាតិខ្មែរទាំងអស់ត្រូវធ្វើយ៉ាងម៉េចឲ្យរដ្ឋបាលខ្មែរអព្យាក្រឹតឲ្យតុលាការអព្យាក្រឹតឲ្យជីបោះឆ្នោតហ្នឹងត្រឹមត្រូវហ្នឹងជាភារៈរបស់រដ្ឋាភិបាលគណៈរដ្ឋជារដ្ឋាភិបាលបានសញ្ញាជាមួយសញ្ញាទីក្រុងប៉ារីថាខ្លួនឯងនឹងកសាងប្រទេសកម្ពុជានឹងកសាងលទ្ធិប្រជាធិបតេយ្យនៅក្នុងមូលដ្ឋានប្រជាធិបតេយ្យដូច្នេះខ្លួនឯងមិនបានធ្វើឃើញទេបើខ្លួនឯងមិនបានធ្វើហើយតែឲ្យជារកគាត់មកកែបើខ្លួនបើខ្លួននៅក្នុងនេះខ្ញុំចង់យល់ចង់និយាយថាគាត់បានចំណេញពីអាហ្នឹងដូច្នេះគាត់មានគាត់ធ្វើទេដូច្នេះយើងដែលថា
ៅក្នុងគណៈបពាឆាងក៏ដោយប្រជាពលរដ្ឋធម្មតាក៏ដោយសកម្មជនគ្រប់មជ្ឈដ្ឋានត្រូវតែជំរុញណានៅក្នុងបញ្ហាហ្នឹងណាយើងបានលើកធំណាស់នៅក្នុងសន្និសីទដែល5ភាគដែលខ្មែរជាសុខធ្វើជាមួយនឹងសហគមន៍អន្តរជាតិជាពិសេសខាងអង្គការសហជីវជាតិនិងសហគមន៍អន្តរជាតិផ្សេងៗប្រទេសដទៃទៀតដែលគេឲ្យជំនួយមកយើងណាចាយើងលើកថាសូមឲ្យធ្វើម៉េចក៏ដោយរៀបចំកោជបគឺគណៈកម្មការជាតិបោះឆ្នោតឲ្យមានអដែងជាអភិក្រិតឡើងឲ្យមានអដែងសមត្ថភាពឡើងក្នុងការក្នុងលទ្ធិប្រជាធិបតេយ្យណាព្រោះសប្ដាហ៍នេះកោជបដែលយើងរៀបចំសប្ដាហ៍នេះខ្ញុំបានជម្រាបទៅអង្គការសហប្រជាជាតិនិងអន្តរជាតិដែរថាជាកោជបមួយដែលមានចង់90ផ្លែភាគរយរបស់គណៈបព្វជិជនណាដូច្នេះមិនអាចនៅមិនអាចអភិក្រិតបានទេហើយណាមួយទៀតគណៈអដែងគណៈកម្មការជាតិបោះឆ្នោតនឹងលោកជាអ្នកធ្វើច្បាប់បោះឆ្នោតលោកអ្នករៀបចំការបោះឆ្នោតហើយលោកអ្នកមន្ត្រីបញ្ជីបោះឆ្នោតហើយលោកអ្នកបច្ចេកទេសលទ្ធផលបោះឆ្នោតហើយគ្មានអ្នកណាទៅនេះទៅវែងញែករឿងយុតិធម៌បានទេហើយដូច្នេះហើយបានន័យថាវាអត់មានអីទៅថាយុតិធម៌នៅក្នុងការបោះឆ្នោតទេសូម្បីតែប្រទេសកម្ពុជានៅបោះឆ្នោតឲ្យលោកសរ៉ាមស៊ីឬបោះឆ្នោតឲ្យលោកកឹមសុខាក្តីណាក៏លោកអត់ឈ្នះដែរយល់ទេពីពួកគេធ្វើអាទាំងអស់តាំងពីបញ្ជីបោះឆ្នោតតាំងពីចិត្តហើយជាពិសេសគេប្រកាសការបោះឆ្នោតទោះបីឈ្នះគេមិនអត់ឈ្នះធ្វើអីគេណាអញ្ចឹងបើថាបើសិនយើងប្រៀបធៀបជាមួយអ្នកបណ្ដាលវិញណាបើសិនអ្នកបណ្ដាលនឹងជាអាដែង referee ផងជាអ្នកមេអាប៊ីតផងជាអ្នកបណ្ដាលផងមិនដឹងទេអត់ដឹងបាទសូមអរគុណបាទសូមអរគុណលោកស្រីបណ្ឌិតនិងលោកម៉ាសវាងហើយក៏ខ្ញុំសូមប្រកាសជូនដល់អស់លោកស្រីពីមីងពូដែលកំពុងតែទស្សនាវិទ្យុទូរទស្សន៍សម្លេងខ្មែរអមេរិកនេះបាទមានសំណួរតាក់ទិនទៅនឹងអ្នកស្រីដែលជាប្រធានចលនាខ្មែរម្ចាស់ស្រុកបាទសូមអញ្ជើញទូរស័ព្ទចូលយើងមានពេលប្រហែល15នាទីបាទសូមអញ្ជើញដូច្នេះបើសិនជាការបោះឆ្នោតយើងមិនអាចរំពឹងបានយើងប្រហែលជារំពឹងទៅលើអង្គការសហជីវជាតិខ្ញុំសូមបញ្ជាក់មួយម៉ាត់ឡើងហ្នឹងណាក្រៅពីរឿងប្រជាពលរដ្ឋដែលកសាងទីជាប្រចាំហ្នឹងណាប្រជាពលរដ្ឋគាត់អ្នកនៅខាងក្រមដូច្នេះគាត់មិនអាចកសាងបានទេក៏ប៉ុន្តែគាត់មានសិទ្ធិមួយនឹងទៀមទាមានលទ្ធិជាប្រចាំគាត់អាចលក្ខណៈទៀមទាហ្នឹងទៅតាមធម្មតាដោយសារយើងមានសិទ្ធិសញ្ញាទីក្រុងប៉ារីដែលគេដែលធូតពីលើមើលនេះណាតែគាត់ថាយើងទៀមទាខ្លាំងទៅហ្នឹងអង្គការសហជីវជាតិគេអាចមើលគេអាចមើលថាតើទីកម្ពុជានឹងបានគោរពសិទ្ធិសញ្ញាទីក្រុងប៉ារីឬក៏អត់នៅពេលហ្នឹងហើយម្ដងហ្នឹងឥឡូវតាំងពីប្រមាណឆ្នាំមកពីមួយឆ្នាំទៅមួយឆ្នាំគេចង្អុលទៅលើប្រទេសកម្ពុជាហ្នឹងថាខ្លួនឯងមិនបានគោរពសិទ្ធិសញ្ញាទីក្រុងប៉ារីទេអានេះជាគន្លឹះមួយដល់ថ្ងៃក្រោយទៅខ្ញុំសង្ឃឹមថានឹងអង្គការសហជីវជាតិនឹងមានអំណាចនឹងមានជោគបាយគ្រប់គ្រាន់នឹងសកតទៅប្រទេសកម្ពុជាហើយប្រទេសកម្ពុជានឹងកសាងលទ្ធិប្រជាធិបតេយ្យខ្លួនឯងឲ្យបានមុននឹងបានត្រឹមត្រូវមុននឹងទៅបញ្ចេញទៅបោះឆ្នោតបាទសូមអរគុណបាទដូច្នេះសំឡេងក៏នៅលើប្រជាពលរដ្ឋដែរគាត់ត្រូវតែទៀមទាគាត់ត្រូវតែខំគាត់មិនត្រូវនឹងស្ងៀមទេតែតើនឹងរឿងនេះខ្ញុំបាទសូមបន្តសំណួរទៀតថាតើអស់រយៈពេលប្រមាណទៅបើសិនជាអន្តរជាតិនឹងជួយជួយឆ្អន់ក្នុងរឿងបញ្ហាខ្មែរឲ្យអាចដោះស្រាយបានតើលោកតើស្រីដូចជាប្រធានសង្គមពឹងថានឹងប្រមាណឆ្នាំទៀតឬក៏អង្គសហប្រជាជាតិនឹងសកម្មក្នុងការជួយប្រទេសកម្ពុជាឬអត់ខ្ញុំគាត់តែជារៀបជាមួយទេណាបកការពិសោធន៍និស្សិតអន្តរជាតិដែលយើងបានធ្វើ5ភាគក្រោយមកពីឆ្នាំ2011ហ្នឹងយើងបានខ្ញុំបានជារៀបបងប្អូនរួមជាតិទាំងអស់ហើយគឺថាសហគមន៍អន្តរជាតិជាពិសេសអង្គការសហប្រជាជាតិនៅពីក្រោយបងប្អូនជានិច្ចណាហើយសូមអញ្ជើញមើលចោះនៅខាងប្រចាំបពាក្តីដែលគេប្រជាប្រដ្ឋងើបឡើងហ្នឹងគឺថាអង្គការសហប្រជាជាតិហ្នឹងនៅពីក្រោយជួយការពារជានិច្ចសម្រាប់កម្ពុជាដូចគ្នាប៉ុន្តែបើសារពីបោះបងប្អូនយើងអត់ព្រមងើបទេហើយអត់ព្រមនៅតែអោបដៃមិនគិតគូររឿងសុខទេហើយមិនធ្វើខ្លួនឯងទេគេអត់ធ្វើឲ្យយើងទេតោះតែយើងនឹងធ្វើខ្លួនឯងតោះយើងនៅពីមុខគេគេគ្រាន់តែជួយរុញទេគេគ្រាន់តែជំរុញឲ្យយើងទៅទេណាដូច្នេះហើយរឿងធ្វើឬយើងមិនធ្វើស៊ីសងលើបងប្អូនប្រជាប្រដ្ឋខ្មែរទាំងអស់បើបងប្អូននៅតែសម្រានលក់សក់ស្រួលអញ្ចឹងទេមិនងើបមិនអីមិនមូតអាយអាវមូជាងខោអីទេអាហ្នឹងគេក៏អត់មានអីមកដូចហេតុផលអីមកជួយយើងដែរឃើញទេដូច្នេះរឿងទាំងអស់ហ្នឹងរឿងបើថាបងប្អូនដូចខ្ញុំជម្រាបអញ្ចឹងថាបើបងប្អូនហ៊ានឈោមអង្គការសហជីវិតស្អែកនឹងកន្លះលានអ្នកខាងស្អែកបងប្អូនដោះស្រាយរួចហើយតែមួយថ្ងៃទេចាអញ្ចឹងមកខ្ញុំសូមចូលរួមពិភាក្សាអំពីរឿងនេះថាប្រជាពលរដ្ឋយើងគឺគាត់មានតួនាទីសំខាន់ណាស់គឺគាត់ត្រូវតែចូលរួមដើម្បីកែប្រែអ្វីមួយហើយមួយទៀតខ្ញុំក៏សូមសួរលោកសវាងផងដែរថានៅពេលបោះឆ្នោតជិតមកដល់នៅខែថ្ងៃទី3ខែក្រោយនេះឥឡូវនេះយើងមានព័ត៌មានបានពីប្រទេសកម្ពុជាយើងមកថាមានគណៈបដិការអំណាចនឹងគាត់យកលុយ
ទៅទិញទឹកចិត្តប្រជាពលរដ្ឋអ្នកបោះឆ្នោតអីចឹងណាគាត់គាត់ដើរទៅឲ្យលុយគេ 10,000 20,000 30,000 4អាហ្នឹងបាន 4 5 ឡាអញ្ចឹងណាទំរាប់រាល់តែអាណត្តិចឹងចាដូច្នេះដូច្នេះសូមទិញទឹកចិត្តប្រជាពលរដ្ឋនៅក្នុងករណីនេះយើងដែលថាជាគណៈបកផ្សេងទៀតដែលមានធនធានដូចជាគណៈបកកណ្ដាលអំណាចនេះគឺមានការពិបាកខ្លាំងណាតាល់តែប្រជាជនហ្នឹងគាត់ដឹងខ្លួនគាត់ថាលុយ 10,000 20,000 រៀលនេះ4 5ដុល្លារនេះគឺបើសិនជាគាត់យកលុយហ្នឹងយកសរងមួយហ្នឹងអនាគតរបស់គាត់គឺនៅក្នុងកណាប់ដៃរបស់គេហ្នឹងណាប៉ុន្តែនៅក្នុងស្ថានភាពនេះខ្ញុំបានមើលព័ត៌មានមួយដែលនៅទ្វីបអាហ្វ្រិកាដែលគេបោះឆ្នោតថ្មីថ្មីដែរហ្នឹងណាមានស្ថានភាពស្រដៀងគ្នាដែរគឺអ្នកពួកអ្នកកណ្ដាលអំណាចហ្នឹងគេយកលុយទាំងកបោបយកទៅទិញប្រជាពលរដ្ឋឲ្យបោះឆ្នោតឲ្យគេហ្មងប៉ុន្តែនៅស្ថានភាពរបស់គេនោះសុំទោសចាំផ្លែស្ថានភាពរបស់គេខុសយើងបន្តិចត្រង់ថាគេមានសកម្មជនរបស់គេច្រើនអ្នកល្បីល្បីដូចជាអ្នកសរសេរដែលសភៅឬមួយអ្នកចម្រៀងអីគេតែងចម្រៀងតែងអីគឺគេបំផុសប្រជាពលរដ្ឋរបស់គេនឹងឲ្យមើលទៅជាតិមើលទៅអនាគតជាជាងមើលអាលុយបន្តិចតួចហ្នឹងណាតែគេអត់មានយួនចាបាទដល់គេចុងក្រោយមកគេក៏គណៈបកដែលប្រឆាំងនឹងឈ្នះដោយសារប្រជាពលរដ្ឋគេក្រោកឈរឡើងហើយបើសិនជានៅក្នុងខ្ញុំប្រៀបធៀបស្ថានភាពពីរនេះបើសិនជាប្រជាពលរដ្ឋយើងនៅតែទទួលលុយគេនៅតែទទួលសរងគេបិជែងគេហើយបោះឆ្នោតឲ្យគេនេះហើយបំផ្លាញអនាគតរបស់ខ្លួនឯងនេះខ្ញុំថាអានឹងយើងមិនអាចបាទសូមអភ័យទោសមានគេគឺប្រជាបងប្អូនយើងចង់ទូរស័ព្ទចូលបាទសូមអញ្ជើញបាទសូមអញ្ជើញហ្ឡូបងប្អូនមានសំណួរអីតក្កិនពីរឿងហ្ឡូសួស្តីបាទចលនាខ្មែរចាស់ស្រុកសូមអញ្ជើញបាទហ្ឡូខ្ញុំបាទយើងមានបញ្ហាបច្ចេកទេសអញ្ចឹងសូមលោកខ្ញុំចង់និយាយថានៅក្នុងទីកម្ពុជាយើងហ្នឹងវាមិនយើងមិនអាចប្រៀបធៀបបាននៅប្រទេសមួយទៀតដែលអត់មានការជិះជន់ពីបរទេសអាហ្នឹងដែលសំខាន់នៅប្រទេសកម្ពុជាហ្នឹងគេថាការទិញដូរស្លឹកឆ្នោតហ្នឹងជារឿងមួយដែលវាខុសច្បាប់មួយទៅហើយឃើញដែលគេត្រូវថាដូចនៅសហរដ្ឋអាមេរិកបើសិនហ៊ានធ្វើអញ្ចឹងទៅយ៉ាងម៉េចនឹងយើងដឹងស្រាប់ហើយណាប៉ុន្តែក្រៅពីហ្នឹងមានការកាន់កាប់កាន់ក្តាប់អំណាចប្រទេសកម្ពុជាដោយជនចង់បាទសូមអរគុណទូលោកសូមអញ្ជើញទូរស័ព្ទលើកទូរស័ព្ទមួយបាទសូមអញ្ជើញបាទសួស្តី Hello សួស្តីបាទអត់ឮចឹង Hello Hello សួស្តីបាទសូមអញ្ជើញមានប្រសាសន៍ទៅបាទមានប្រសាសន៍បាទសូមអញ្ជើញមានប្រសាសន៍បាទ Hello បាទមានសួរបាទបាទបាទឮហើយសូមអញ្ជើញបាទHello បាទយើងសូមព្យាយាមសំដៅថាបាទឥឡូវនឹងបោះឆ្នោតនៅស្រុកខ្មែរហ្នឹងបើជាជាតិខ្មែរអាចបានបោះទៅបានបោះទៅជាជាតិយួនតើដែលអង្គការដែលជាមួយការបោះឆ្នោតហ្នឹងអាចនឹងពីពីពុកកាត់ទៅមិនខ្លះបាទអូខ្មែរនេះនឹងប្រើស្មារតីឡើងវិញព្រោះមានអ្នកជំនួយបោះរបស់ហ្នឹងហើយតែទៅទៅទៅខ្មែរមើលឈួរឡើងបាទសូមអរគុណបាទសូមអរគុណអាកន្លែងនេះដែលខ្ញុំចង់មានមិញណាថាយើងមិនអាចប្រៀបផ្ទឹមប្រទេសខ្មែរយើងមួយប្រទេសគេបានទេព្រោះនៅក្នុងបញ្ជីរបស់ឆ្នោតខ្មែរហ្នឹងណាថាវាមានបើតាមយើងតាមលេខយើងវាយលេខមកទេណាមានយ៉ាងតិចក៏5លានអ្នកដែរដែលមានទីរបស់ឆ្នោតដូច្នេះការរបស់ឆ្នោតហ្នឹងវាអត់ត្រឹមត្រូវរួចទៅហើយឃើញទេដូច្នេះដើម្បីរបស់ឆ្នោតត្រឹមត្រូវហ្នឹងមានតែម្យ៉ាងទេមានឲ្យគេកែប្រែមានការកែប្រែបងខាងគណៈកម្មការជាតិរបស់ឆ្នោតដែលមានបញ្ជីរបស់ឆ្នោតហ្នឹងអាហ្នឹងដែលមួយសំខាន់ប៉ុន្តែគណៈគេមិនកែប្រែបើសិនជាខ្ញុំជាប្រជាពលរដ្ឋខ្ញុំជាអ្នកគណៈបពប្រឆាំងវិញណាយើងត្រូវតែយកអំណាចរបស់យើងយកស៊ីរបស់យើងដែលជាគណៈបពប្រឆាំងដែលជាប្រជាពលរដ្ឋហ្នឹងទៅលេងអានឹងឲ្យច្រាប់នឹងឲ្យជាប់បើមិនទៅណាដែលគេធ្វើគេមិនធ្វើបញ្ជីបោះឆ្នោតឲ្យបានត្រឹមត្រូវដោយលោកមានប្រសាសន៍មិញហ្នឹងណាគណៈធ្វើមិនបានត្រឹមត្រូវទៅទោះយើងបោះឆ្នោតមិនគុំឈ្នះគេដែរចាខ្ញុំត្រូវតែដឹងពីខ្ញុំសុំធ្វើដេញបិកាបញ្ជាក់ម្ដងទៀតណាដើម្បីឲ្យបានបកបោះឆ្នោតបានត្រឹមត្រូវទី1ត្រូវដូរកូជបហ្នឹងហើយទី2ហ្នឹងគេថា list ហើយបញ្ជីបោះឆ្នោតហ្នឹងទៅសើរឿងឡើងវិញ
អ្នកណាយួនអ្នកណាមិនយួនហើយថាអ្នកដែលកាន់មកបោះឆ្នោតជាកាន់ជាខ្មែរនឹងតើចូលសេចក្តីខ្មែរពីពេលណាមកពីព្រោះច្បាប់ណាអីណាវាជាតែដេញដោតតាមនឹងទីបាត់ត្រូវចាយើងមានទូរស័ព្ទមួយទៀតបាទសូមជឿបាទសូមជឿលើកទូរស័ព្ទបាទបាទបាទ Hello សួស្តីបាទ Hello សួស្តីសូមអញ្ជើញមានប្រសាសន៍តែម្ដងទៅបាទដូចជាដាច់បាត់ហើយណាបាទបាទដូចអ្នកស្រីបានមានប្រសាសន៍គឺថាដោយសាររដ្ឋអាមេរិកដើម្បីចូលសង្គ្រោះសម្រាប់កងបានយើងត្រូវនៅសាររដ្ឋអាមេរិក5ឆ្នាំយើងឆ្លើយសំណួរសាររដ្ឋអាមេរិកឲ្យជាប់ដឹងប្រវត្តិសាស្ត្ររបស់អាមេរិកអីចឹងហើយចាបើសិនជាប្រជាជនយួននៅប្រទេសខ្មែរយើងដែលមិនដឹងថាជាជនជាតិអីតើចូលសង្គ្រោះពីអង្កាលយើងមិនអាចថាចូលពីបែបអាទិត្យហើយយើងអាចមានសិទ្ធិបោះឆ្នោតបញ្ហាហ្នឹងខ្មែរម្ចាស់សុខបានលើកចូលទៅក្នុងអង្គការសហជីវជាតិនៅក្នុងអង្គប្រជុំធំណាបាទយើងបានសួររដ្ឋាភិបាលខ្មែរថាតើលោកឲ្យសង្ឃាតខ្មែរទៅអន្តរប្រទេសយួនហ្នឹងឲ្យរបៀបម៉េចណាច្បាប់ណាណាមកបានមួយថ្ងៃលោកឲ្យជាតិយួនមកបានមួយអាទិត្យលោកឲ្យជាតិយួនឬមួយការប្រពន្ធខ្មែរឬប្តីខ្មែរឲ្យជាតិខ្មែរអីអីគេខ្មែរអញ្ចឹងណាតែរបៀបម៉េចចាសខ្ញុំសួរថាតើតែសង្ឃាតហ្នឹងច្បាប់ណាណាគេមិនបានឆ្លើយទេតែប៉ុនគាត់គេឆ្លើយអ្នកណាដែលមានបានគ្រួសារគេឲ្យសង្ឃាតដេញខ្មែរហើយព្រោះធម្មតានៅក្នុងច្បាប់នោះតើតែមានហត្ថលេខារបស់ព្រះមហាក្សត្រទៅទៀតណាគេមានសប្រុសស្ដីរបស់គេច្រើនណាស់មានខលហើយមានខលមកទៀតហើយបាទមានខលទៀតណាបាទអត់អីទេយើងអត់បានយើងអត់អាចទទួលការខលចូលម្ដងទៀតបាទសុភ័យទោសវានៅសល់ពេលតែ3ឬ4មិនិតទេបាទសូមជឿចាដូចនេះហើយគឺថាការសុជាជាតិនឹងអត់មានអីត្រឹមត្រូវទេណាយើងសូមឲ្យសាររើឡើងវិញព្រោះបើថាពេលបោះឆ្នោតម្ដងៗនឹងយួនដឹកគ្នាមកទាំងឡានមកគេងចាំដល់ពេលបោះឆ្នោតដល់ហើយគេត្រឡប់ទៅវិញណាដូចនេះហើយវាអត់មានយុត្តិធម៌សូមខ្ញុំសូមខ្ញុំសូមអភ័យទោសដែលយើងមិនអាចទទួលការសួរមកបានបាទអរឡើងយើងសុំឲ្យគាត់សួរមកខ្លីមួយសុំមកខ្លីបាទសុំចេញបាទសុំសំណួរខ្លីបាទអស់ពេលហើយបាទដោយសារយើងអត់មានពេលវេលាខ្ញុំសូមបំវាយអារម្មណ៍ទៅអ្នកស្រីដែលបានពិភាក្សាកាលពីសមាជិកថ្ងៃសៅរ៍កន្លងមកនេះខ្ញុំបានចូលរួមខ្ញុំមានមោទវតនភាពណាស់ជាខ្មែរដែលអ្នកស្រីបាននិយាយពីរឿងភាពខ្លាំងខ្លារបស់ខ្មែរយើងតាំងពីសម័យមហានគរតាំងពីចំនួនអង្គចានអង្គមីចំនួនដែលប្រទេសវៀតណាមព្យាយាមយកប្រទេសខ្មែរយើងជាច្រើនលើកច្រើនសាតាំងពីចំនួនជ័យជេថាទី2ចំនួនអីតាំងពីមុនសម័យអង្គររហូតដល់សម័យអង្គរដូចជាឃើញថាវៀតណាមមិនដែលបានចូលដល់ប្រទេសកម្ពុជាយើងក្នុងដោយដំណាក់កាលនៃឆ្នាំ79នេះទេដូច្នេះខ្ញុំបាទសូមបញ្ជាក់ថាតើអ្នកដូច្នេះយើងខ្ញុំសូមបញ្ជាក់ថាប្រទេសខ្មែរយើងមិនមែនធម្មតាទេគឺយើងតែងតែមានអ្នកតស៊ូគ្រប់ចំនួនអាចារ្យស្វាពូកបោកលាហុងកុងរហូតដល់កណ្ដាប៉សំនិងស៊ីហ្វាន់សំពេចគឺយើងតែតការពីមិនអោយវៀតណាមចូលបានអញ្ចឹងដូច្នេះខ្ញុំជាទីបញ្ចប់ខ្ញុំសូមអ្នកស្រីតាំមានពាក្យអ្វីផ្ដែផ្ដាំទៅលើបងប្អូននេះដែលជាខ្មែរឲ្យមានការតស៊ូឡើងវិញតេតិនទៅនឹងការស្រោចស្រង់ប្រទេសជាតិបាទចាខ្ញុំសូមជម្រាបជូនបងប្អូនរួមជាតិខ្មែរទាំងអស់ថាកុំអោយអស់សង្ឃឹមធ្វើបាត់តែស្ថានភាពយើងធ្លាក់ដណ្ដាបដល់ប៉ុណ្្នឹងក៏ដោយក៏យើងនៅបើយើងរួមគ្នាយើងអាចដោះស្រាយបញ្ហាបានទាំងអស់ជាពិសេសអង្គការសហជីវជាតិសប្ដាហ៍ថ្ងៃហ្នឹងកំពុងតែជួយយើងសហគមន៍អន្តរជាតិទាំងអស់កំពុងតែខិតខំជួយយើងណាស់ណាដូចជាយ៉ាងលោកសុយ៉ាសុបឌីសប្ដាហ៍ថ្ងៃហ្នឹងលោកមានបញ្ហាលោកស្ទុះទៅមើលកន្លែងព្រៃឡង់ស្ទុះទៅមើលកន្លែងបឹងកក់ស្ទុះទៅមើលគ្រប់កន្លែងណាដើម្បីជួយបងប្អូនទាំងអស់ហ្នឹងឲ្យយើងមានលទ្ធិប្រជាធិបតេយ្យឡើងវិញប៉ុន្តែស្ទាត់តែបងប្អូនទាំងអស់គ្នាហ្នឹងងើបឡើងណាងើបឈរឡើងទាមទារសិទ្ធិរបស់បងប្អូនឡើងនៅក្នុងករណីទាំងអស់ហ្នឹងបើថាបងប្អូននៅស្ងៀមអត់ងើបឈរទេមិនមាត់មិនកអីទេអាហ្នឹងគេមិនអាចជួយបងប្អូនបានទេចា៎អរគុណដល់ពលរដ្ឋមានរបស់លោកម៉ាសវាងនិងអ្នកស្រីជាប្រធានគណៈបាលេងចលនាខ្មែរម្ចាស់ស្រុកចា៎សូមសូមអរគុណដល់ទាំងពីរចា៎បាទដោយសារពេលវេលាយើងអស់ហើយទូលទូសម្លេងខ្មែរអាមេរិកកាំងសូមជម្រាបលាតែត្រឹមនេះសិនហើយយើងនឹងវិលត្រឡប់មកជួបអស់លោកស្រីប្រិមិត្តសាជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយបាទជំរាបលាហើយរាត្រីសួស្តីបាទតែសួស្តីអូគូដខ្លៃខ្លៃខ្លៃពេក